បងធម្មជាតិចំនួន2អ្នកមានអំណាចបូមខ្សាច់លុបជារៀងរាល់ថ្ងៃស្ថិតក្នុងក្រុងអរិយខ្សាត់ហើយត្រូវបានមហាជនថាអាណត្តិថ្មីនេះមិនមានមន្ត្រីថ្នាក់ខេត្តណាហ៊ានបង្ក្រាបតលតែសោះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2024ក្រុមសារព័ត៌មាន TNM ពេញចិត្ត Media ព័ត៌មាន Sunday និង Poly Cambodia បានចុះផ្សាយផ្ទាល់និងផ្តិតរូបភាពនៅបឹងធម្មជាតិដែលមានឈ្មោះថាបឹងបារាជនិងបឹងស្វាយជ្រុំស្ថិតនៅក្នុងក្រុងអរិយសត្វកំពុងត្រូវបានគេបូមខ្សាច់លុបជារៀងរាល់ថ្ងៃរីឯអាជ្ញាធរមូលដ្ឋានសង្កាត់ក្រុងហាក់ដូចជាជួយបិទបាំងចំពោះទង្វើបំពានច្បាប់ប្រទេសនេះទៅវិញយ៉ាងណាក៏ដោយគេមិនដឹងថាតើជនណាជាអ្នកមានអធិបុលនិងមានអំណាចក្នុងការបូមខ្សាច់លុបបាំងធម្មជាតិដ៏ធំល្វឹងល្វើយនេះឡើយរហូតមកដល់ពេលនេះអញ្ញាធររដ្ឋបាលក្រុងរៃសាត់មិនទាន់ឆ្លើយតបបំភ្លឺចំពោះចម្ងល់របស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួននៅឡើយទេប្រជាពលរដ្ឋនោះនៅសង្កាត់ស្វាយជ្រុំបានឲ្យដឹងថាបឹងធម្មជាតិដែលប្រជាពលរដ្ឋនោះនៅជុំវិញនោះអាស្រ័យផលតាមរយៈការធ្វើស្រែចម្ការនិងការនេសាទត្រីជាដើមដោយសារតែដីឡើងថ្លៃអ្នកមានលុយខົບខិតជាមួយអញ្ញាធរក្នុងការចាក់ដីលុបបឹងធម្មជាតិមួយនេះប្រជាពលរដ្ឋនៅក្នុងសហគមន៍នៃសង្កាត់ស្វាយជ្រុំក្រុងអរិយខ្សាត់មិនត្រូវបានគេឲ្យដឹងថាតើនរណាជាអ្នកមានអំណាចឲ្យឈ្មោះចាក់ខ្សាច់លុបបាំងធម្មជាតិនេះឡើយដូច្នេះប្រជាពលរដ្ឋបានត្រឹមតែដើរសួរគ្នាឯងអំពីអធិបុលនិងអំណាចលុយដែលពួកឈ្មោះចេះលើមន្ត្រីដើម្បីបានសិទ្ធិក្នុងការលុបបាំងនេះប្រជាពលរដ្ឋនិយាយថាការដែលអាជ្ញាធរមិនប្រាប់អំពីការអភិវឌ្ឍឬការបូមខ្សាច់លុបបាំងធម្មជាតិនេះគឺជាការរំលោភបំពានសិទ្ធិយ៉ាងធ្ងន់ធ្ងរមកលើសិទ្ធិប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអ្នកភូមិមួយចំនួនមានជីវភាពរស់នៅពឹងផ្អែកទៅលើបឹងបារាជនិងបឹងស្វាយជ្រុំតាមរយៈនេសាទក៏ដូចជាធ្វើស្រែចម្ការដំណាំដែលពឹងទៅលើទឹកបូមពីបឹងដើម្បីស្រោចស្រពដំណាំអំណោះតទៅគ្មានបឹងទៀតទេហើយក៏គ្មានកន្លែងនេសាទក៏ដូចជាគ្មានទឹកសម្រាប់បូមស្រោចស្រពដំណាំទៀតនោះដែរអ្វីដែលប្រជាពលរដ្ឋចង់ដឹងថាតើនរណាជាអ្នកមានអំណាចក្នុងការលក់បឹងទៅឲ្យឈ្មួញយ៉ាងណាក៏ដោយប្រជាពលរដ្ឋរំពឹងថាស្ថាប័នជាតិធំៗរួមទាំងរដ្ឋបាលខេត្តកណ្ដាលនឹងចុះស្រាវជ្រាវស្រាវចម្ងល់ប្រជាពលរដ្ឋអំពីករណីលុបបឹងធម្មជាតិក្នុងក្រុងអរិយសត្វនេះផងភាពស្ងៀមស្ងាត់របស់រដ្ឋបាលខេត្តកណ្ដាលក៏ដូចជាក្រសួងធនធានទឹកធ្វើឲ្យប្រជាពលរដ្ឋមានមន្ទិលរីឯរដ្ឋបាលក្រុងរៃសាត់ត្រូវបានប្រជាពលរដ្ឋសង្ស័យថាមានជាប់ពាក់ព័ន្ធក្នុងការខុបខិតឲ្យឈ្មួញបូមខ្សាច់លុបបាំងធម្មជាតិមួយនេះនៅក្នុងផលប្រយោជន៍ណាមួយជាមិនខានថ្មីថ្មីនេះថាអភិបាលក្រុងរៃសាត់លោកចន្ទរាបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាដីនេះប្លង់រឹងតាំងពីចំនួនមេខេតលោកគង់សុផាន់នៅជាអភិបាលស្រុកហើយករណីនេះក៏មានការដោះស្រាយវិនិយោគជាផ្លូវបេតុងនិងការបំពេញនីតិវិធីធ្វើប្លង់រឹងជូនបងប្អូនប្រជាពលរដ្ឋដែលនៅបណ្ដោយផ្លូវនិងដីខ្ពស់នេះលោកអភិបាលក្រុងបន្តថាករណីខាងលើនេះក៏មានការសាកសួរនាំអំពីអង្គភាពប្រឆាំងអំពើពុករលួយតាំងពីឆ្នាំ2015ឬឆ្នាំ2016នោះដែរម្យ៉ាងវិញទៀតបើយោងតាមការបំភ្លឺរបស់រដ្ឋអំណាចក្រុងអរិយសត្វថារដ្ឋបាលសង្កាត់ស្វាយជ្រុំសូមគោរពនិងជម្រាបជូនដល់សាធារណជននិងបងប្អូនប្រជាពលរដ្ឋនៃសង្កាត់ស្វាយជ្រុំក្រុងអរិយសត្វយើងទាំងអស់គ្នាឲ្យបានជ្រាបថាចំពោះដីដែលបូមខ្សាច់ដាក់ស្ថិតនៅភូមិស្វាយជ្រុំនិងឃុំបារាជនៃសង្កាត់ស្វាយជ្រុំគឺជាដីដែលមានបានកម្មសិទ្ធិត្រឹមត្រូវស្របច្បាប់ដែលបានធ្វើបានតាំងពីឆ្នាំ2016មកម្លេះពីខ្ញុំបាទកែវរដ្ឋាទូលទស្សន៍អនឡាញ TNM ដំបងគេនៅកម្ពុជារីកាពិសេសសាច់ស្អាតភ្លឺរលោង
មានស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ